ាទសួស្តីមិត្តភក្តិទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online នឹងហើយថ្ងៃនេះដែរខ្ញុំមានជាមួយនឹងការដកលុយពីកម្មវិធីខ្មែរអូខេនឹងហើយគឺខ្ញុំធ្វើការដកលុយជាមួយនឹងកម្មវិធី App Tnaot ទៀតហើយបងប្អូនទាំងអស់គ្នានឹងហើយគឺអត់ដកអីច្រើនទេត្រឹមតែ10ដុល្លារ10ដុល្លារទេគឺខ្ញុំដកគ្រាន់បញ្ចូលកាតទូរស័ព្ទអីវ៉ាន់អញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលថ្មីថ្មីដែលគាត់ចង់រកលុយទទួលបានលុយពិតពិតដកលុយតាមរយៈវីងអីវ៉ាន់ហ្នឹងអូខេបងប្អូនទាំងអស់គ្នាអាចចូលដំឡើងជាមួយនឹងកម្មវិធី App Tnaot គឺ App របស់ខ្មែរយើងហើយ App មួយហ្នឹងគឺផ្ទុកទៅដោយព័ត៌មានវីដេអូផ្សេងផ្សេងដែលប្លែកប្លែកដែលមាននៅក្នុងនឹងជាច្រើនហើយនៅពេលដែលយើងលេងជាមួយនឹងកម្មវិធីមួយហ្នឹងគឺយើងបានទាំងចំណេះដឹងអូខេបានទាំងលុយគឺចំណេញមែនទែនបងប្អូនទាំងគ្នាសម្រាប់បងប្អូនទាំងគ្នាដែលធ្វើការអូខេដែលមិនសូវមានពេលវេលាបងប្អូនទាំងគ្នាអាចដំឡើងជាមួយនឹង App មួយហ្នឹងលេងដោយ free អូខេហ្នឹងហើយគឺបងប្អូនទាំងគ្នាគ្រាន់តែរកជាមួយនឹងកាក់ឬក៏ point មកគេហ្នឹងឬក៏បងប្អូនទាំងគ្នាអាចទៅណែនាំដូចជាមិត្តភ័ក្តិឬក៏ដែលបងប្អូនទាំងគ្នាដែលស្គាល់អញ្ចឹងណាអូខេណែនាំគាត់កាន់តែច្រើនគឺយើងនឹងទទួលបានជាមួយនឹង point free កាន់តែច្រើនពី App Tnaot មកវិញអូខេហ្នឹងហើយកុំអោយខាត់ពេលវេលាយូរហ្នឹងហើយសម្រាប់អ្នកថ្មីកុំភ្លេចជួយ subscribe like ឲ្យ share អ្នកមួយទៅដើម្បីទទួលបាននៅវីដេអូដែលថ្មីថ្មីពីការចែករំលែកពី channel របស់ខ្ញុំអញ្ចឹង comment អូខេហ្នឹងហើយ comment ទៅដល់បងប្អូនមួយចំនួនទូចដែលគាត់មិនសូវពេញចិត្តនៅវីដេអូរបស់ខ្ញុំអូខេគឺគាត់បើមិនពេញចិត្តទេមិនបាច់មើលជាមួយនឹងវីដេអូរបស់ខ្ញុំក៏បានដែរហ្នឹងហើយក៏សូមអធិស្ឋានអូខេគឺខ្ញុំមិននិយាយទៅប៉ះពាល់ទៅដល់អ្នកដែលបានចូលទស្សនារបស់ខ្ញុំតាមដាននៅ channel របស់ខ្ញុំទេគឺខ្ញុំនិយាយដែលអ្នកដែលចូលមកប្រកែខាងទឹះហ្មងអូខេនិយាយធ្វើអីក៏ដែរត្រូវចិត្តដែរតែខ្ញុំគឺខ្ញុំនិយាយម៉ាត់គឺខ្ញុំអត់ខ្វល់ពីពួកគាត់ទេដោយសារតែម៉េចគឺពួកគាត់ផ្សេងគឺខ្ញុំផ្សឹងអូខេអញ្ចឹងយើងបែងចែកឲ្យដាច់អញ្ចឹងទើបយើងមិនមានការស្មុគស្មាញហ្នឹងហើយអញ្ចឹងសម្រាប់នៃការគាត់ទើទើសំបងប្អូនទាំងគ្នាបើទើសំខ្ញុំអត់ថាជួនកាលមកជាយើងតែម្ដងគឺវាអត់សំខ្មែរដូចគ្នាទេហើយជាម៉ែអើគេនឹងនោះតើតែខ្លួនឯងនឹងអត់មានម៉ែអើអូខេហ្នឹងហើយអញ្ចឹងកុំឲ្យនិយាយច្រើនទៅធ្វើឲ្យប៉ះពាល់ទៅដល់បងប្អូនទាំងគ្នាអូខេគឺយើងសូមបិទត្រឹមហ្នឹងយើងងាកមកធ្វើការរកលុយវិញហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់ឲ្យខ្ញុំចេញវីដេអូញឹកញាប់ហ្នឹងហើយកុំភ្លេចជួយ share វីដេអូខ្ញុំ like វីដេអូខ្ញុំច្រើនច្រើនទៅឲ្យខ្ញុំមានកម្លាំងទឹកចិត្តធ្វើវីដេអូផ្សាយឡើងវិញដោយសារមួយរយៈហ្នឹងគឺអត់សូវមានទឹកចិត្តធ្វើវីដេអូចែករំលែកជូនបងប្អូនទាំងគ្នាទេនៅពេលដែលខ្ញុំធ្វើទៅគឺតែងតែមានអ្នកទើសអត់មានអ្នកជួយគ្រប់ត្រទេគឺមានតែអ្នកទើសអូខេអញ្ចឹងអត់បញ្ហាទេឥឡូវយើងចូលទៅក្នុងកម្មវិធីហ្នឹងដើម្បីយើងទៅរក point ឲ្យបដូរ point ជាមួយនឹងកម្មវិធី App Tnaot តែម្ដងអូខេឥឡូវយើងចូលមកដល់នៅក្នុង App Tnaot ហើយនៅពេលបងប្អូនទាំងគ្នាចូលមកដំបងគឺបងប្អូនទាំងតម្រងដំបងហ្នឹងហើយហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចមកពាក្យរបស់ខ្ញុំសម្រាប់អ្នកថ្មីគឺក្លែកមកមើលខាងលើម្ដុំលើខាងនេះតែយើងចុចមកពាក្យថារបស់ខ្ញុំសិនអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញនៅចំណុចកន្លែងនេះគឺដាក់ថាក្លែកចុះឈ្មោះអញ្ចឹងណាអូខេគឺក្លែកចុះឈ្មោះហ្នឹងគឺបងប្អូនទាំងគ្នាអាចចុចចុះឈ្មោះជាមួយនឹងលេខទូរស័ព្ទបងប្អូនទាំងគ្នាតែម្ដងទៅអូខេគឺនៅពេលដែលចុះឈ្មោះហើយគឺបងប្អូនទាំងគ្នាអាចធ្វើការរកជាមួយនឹងលុយឬក៏រក point នៅក្នុងកម្មវិធី App Tnaot បានហើយអញ្ចឹងសម្រាប់លោកអ្នកថ្មីគឺបងប្អូនទាំងគ្នាត្រូវតែចុចមកនៅកន្លែងដែលខ្ញុំគូសមួយនេះហ្នឹងហើយអញ្ចឹងនៅពេលដែលចុចកន្លែងហ្នឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាមកដល់ទម្រង់ដែលត្រូវរកជាមួយនឹង point បានន័យថាយើងចូលលេងប្រចាំថ្ងៃយើងចូល check in នៅក្នុងកម្មវិធីហ្នឹងរាល់ថ្ងៃអញ្ចឹងណាអូខេគឺវាឲ្យកាក់យើងទៅតាមដែលយើងបានចូលលេងនៅក្នុងកម្មវិធីមួយហ្នឹងនៅពេលបងប្អូនទាំងគ្នាអត់បានចូលលេងគឺវាអត់រកជាមួយកាក់ឲ្យយើងទេអូខេសម្រាប់ដល់អ្នកថ្មីអីវ៉ាន់ហ្នឹងគឺបងប្អូនទាំងគ្នាអាចបំពេញជាមួយលេខកូដនៅលើវីដេអូមួយហ្នឹងខ្ញុំដាក់លើវីដេអូហ្នឹងអូខេបងប្អូនទាំងគ្នាអាចនេះមើលនៅកន្លែងនេះគេដាក់ថាបំពេញជាមួយលេខកូដអ្នកណែនាំអញ្ចឹងគឺបងប្អូនទាំងគ្នាច្បាស់ទទួលបានជាមួយនឹង100
កាក់ហ្នឹងអូខេគឺ free តែម្ដងគ្រាន់តែទៅចុចបំពេញ line នេះហើយចុចពាក្យទទួលយកឥឡូវនេះទៅគឺបងប្អូនទាំងអស់គ្នានឹងទទួលបានជាមួយនឹងកាក់ free តែម្ដងអូខេសម្រាប់បងប្អូនថ្មីហើយសម្រាប់បងប្អូនដែលចង់ទៅអញ្ជើញដូចជាមិត្តភ័ក្តិបន្តបងប្អូនទាំងអស់គ្នាអាចមើលនៅខាងក្រុមនិយមគូសនេះអូខេគឺបងប្អូនទាំងអស់គ្នាអាចមើលនៅកន្លែងហ្នឹងចុចពាក្យទៅបំពេញទៅហ្នឹងហើយឃើញជាមួយនឹងលេខកូដរបស់យើងបងប្អូនទាំងអស់គ្នាអាចណែនាំមិត្តភ័ក្តិបន្តទៀតបានដើម្បីយើងមានឱកាសធ្វើការសំដូចជាកាក់ឬក៏ផាញ់មកគេហ្នឹងដើម្បីយើងមានឱកាសបដូរយកលុយយកមកចាយតាមរយៈវិញហ្នឹងហើយដែលយើងអាចដកបានយ៉ាងងាយៗដូចជា Wing AVA PayPal របស់ហ្នឹងគឺយើងអាចដកបានអូខេអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលបានណែនាំនៅក្នុងម្នាក់គឺយើងទទួលបានចំនួនកាក់មកគេច្រើនមែនទែនមិត្តភក្តិទាំងអស់គ្នាចំនួនរហូតដល់3500កាក់មាសនោះអញ្ចឹងមិនគេដែលគេចោះឈ្មោះភ្លាមយើងទទួលបានចំនួនប៉ុណ្ណឹងភ្លាមទេអញ្ចឹងតម្រូវឲ្យគាត់ត្រូវតែគាត់ចូលលេងរហូតដល់ថ្ងៃទី5ទើបយើងទទួលបានជាមួយនឹងកាក់មាសនឹងទាំងអស់អូខេហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហើយបងប្អូនទាំងគ្នាមកអានជាមួយនឹងការណែនាំមកគេទៅច្បាស់ជាយល់ហើយហើយនេះគឺជាតារាងនៃការចោះឈ្មោះហ្នឹងហើយអញ្ចឹងក៏អរគុណច្រើនសម្រាប់បងប្អូនពុកម៉ែបងប្អូនទាំងគ្នាដែលស្រឡាញ់គាំទ្រហ្នឹងហើយបានចោះឈ្មោះលេខកូដរបស់ខ្ញុំអរគុណច្រើនគឺខ្ញុំមានតែពាក្យអរគុណទេអត់មានអីទេហើយបងប្អូនទាំងគ្នាអាចមកធ្វើការមើលជាមួយនឹងពាណិជ្ជកម្មមានន័យថាជាមួយនឹងពលរដ្ឋមានពោះអីរបស់គេអញ្ចឹងបងប្អូនទាំងគ្នាអាចចុចមើលបានអូខេដូចជាពលរដ្ឋមានបែបចេះគឺយើងមើលមិនខ្មិចគឺយើងមើលដើម្បីយកផាញ់យកកាក់ហ្នឹងហើយអូខេនៅពេលបងប្អូនទាំងគ្នាមើលជាមួយនឹងពាណិជ្ជកម្មឬក៏ពលរដ្ឋរបស់គេហ្នឹងទៅបងប្អូនទាំងគ្នាមើលចប់គឺបងប្អូនទាំងគ្នានឹងទទួលជាមួយនឹងផាញ់របស់គេបានហ្វ្រីតែម្ដងគឺអត់មានអីពិបាកទេអញ្ចឹងវាចំណេញទាំងពេលវេលាហើយចំណេញទាំងចំណេះដឹងរបស់យើងតែម្ដងគឺវាផ្ទុកទៅដោយពលរដ្ឋមានវីដេអូផ្សេងៗដែលមាននៅក្នុងហ្នឹងហើយដូចជា TikTok អីវ៉ាន់ហ្នឹងគឺវាមានច្រើនមែនទែនបងប្អូនទាំងគ្នាហ្នឹងហើយគឺខ្ញុំប្រាប់តែប៉ុណ្្នឹងទេទូទៅទេអូខេឥឡូវយើងត្រឡប់មកមើលជាមួយនឹងហាងកាក់មាសក៏យើងអាចមានឱកាសបដូរយករង្វាន់ដែលមាននៅក្នុងហ្នឹងដែរដូចជាម៉ាស៊ីនត្រជាក់ទូទោះម៉ូតូអីវ៉ាន់ហ្នឹងហើយទូទឹកកកអីវ៉ាន់ហ្នឹងគឺបងប្អូនទាំងគ្នាអាចបដូរបានដូចជាម៉ាស៊ីនបោកអាវអីវ៉ាន់វាមានចំនួនកាក់ច្រើនអូខេវាមានចំនួនកាក់ច្រើនតម្រូវបងប្អូនទាំងគ្នាមានចំនួនកាក់រហូតដល់ប៉ុណ្្នេះទើបបងប្អូនទាំងគ្នាអាចមានសិទ្ធមកន័យថាមានសិទ្ធនៃការបដូរយករង្វាន់មួយនឹងបានតែពេលបងប្អូនទាំងគ្នាអត់មានចង់និយាយថាអត់មានកាក់របស់យើងចំនួនប៉ុណ្្នឹងដែលគេបានកំណត់ទេគឺបងប្អូនទាំងគ្នាមិនអាចមានសិទ្ធបដូរយកបានទេហើយរង្វាន់ហ្នឹងគឺអាចបដូរបានពិតពិតហ្នឹងហើយអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នាបដូរបានគឺបងប្អូនទាំងគ្នាគ្រាន់តែចេញថ្លៃសេវានៃការដឹកជញ្ជូនរបស់គេទៅគឺយើងនឹងទទួលបានរបស់មួយនឹង free តែម្ដងគេដឹកជញ្ជូនឲ្យបងប្អូនទៅដល់ផ្ទះតែម្ដងអញ្ចឹងណាអូខេហ្នឹងហើយអញ្ចឹងខ្ញុំប្រាប់ប៉ុណ្្នឹងទ្រទ្រសម្រាប់អ្នកដែលថ្មីថ្មីហ្នឹងហើយអញ្ចឹងវាមានជាមួយនឹងការរកកាក់ដូចជាផាញ់ទៀតហ្នឹងហើយបងប្អូនទាំងគ្នាជួយ subscribe like អ្នកមួយទៅដើម្បីតាមដាននៅវីដេអូដែលថ្មីថ្មីទៀតពីការចែកមេលេខរបស់ខ្ញុំឥឡូវយើងត្រឡប់មកធ្វើការបដូរជាមួយនឹងកាក់វិញអូខេអញ្ចឹង10000កាក់យើងស្មើនឹង1ដុល្លារបងប្អូនទាំងគ្នាគឺដាក់កន្លែងនេះអញ្ចឹងខ្ញុំមាន10ដុល្លារគឺខ្ញុំបដូរយកឥឡូវនេះទៅគឺខ្ញុំទទួលបាន10ដុល្លារហើយកាក់របស់ខ្ញុំសល់6000កាក់ទៀតអូខេហ្នឹងហើយឥឡូវយើងធ្វើការបដូរគឺអត់អីពិបាកទេគ្រាន់ចុចទៅលើលុយរបស់យើងដែលយើងមានគឺយើងអាចបដូរបានតែម្ដងឥឡូវយើងត្រឡប់ទៅមើលជាមួយនឹងការបដូរយកលុយវិញគឺយើងចុចទៅលើកាបូបលុយរបស់យើងអូខេគឺយើងចុចទៅលើកាបូបលុយរបស់យើងហើយបានយើងមានសិទ្ធបដូរឬក៏អាចដកលុយមកចាយបានអញ្ចឹងគឺខ្ញុំដកលើកនេះគឺដកលើកទី14សម្រាប់នៃការដកពី App Tnaot ហើយគឺខ្ញុំដកបានលុយមកចាយពិតហើយកន្លែងនេះខ្ញុំសូមអត់បើកទេដោយសារជារបស់កម្មសិទ្ធិរបស់យើងដែលយើងត្រូវនេះចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយគឺខ្ញុំសូមបិទអូខេអញ្ចឹងបងប្អូនទាំងគ្នាដាក់អីដាក់ទៅសម្រាប់បងប្អូនទាំងគ្នាចង់ដកតាមវិញដាក់វិញដាក់ឬក៏ ABA ដាក់ ABA ទៅគឺអត់បញ្ហាទេហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចទៅកែសម្រួលបានគឺនៅពេលដែលបងប្អូនទាំងគ្នាថាចង់ដកតាម
រយៈផ្សេងអញ្ចឹងណាខុសពី Wing ខុសពី ABA ចង់ដកតាមរយៈ PayPal ហ្នឹងតែសម្រាប់ខ្ញុំគឺខ្ញុំចង់ដកតាម Wing គឺងាយស្រួលអូខេអត់អីបាក់ទេឲ្យតែមានជាមួយគណនី Wing គឺយើងអាចដកលុយបានចាយយ៉ាងងាយអត់អីពិបាកតែម្ដងអញ្ចឹងសំទោសឥឡូវយើងធ្វើការដកតែម្ដងទៅអូខេយើងធ្វើការដកយើងចុចទៅលើលុយយើងដែលយើងមានហ្នឹងហើយបញ្ជាក់ឲ្យបញ្ជាក់ទៀតលុយយើងមានយើង select ទៅលើរុកលុយទៅហើយយើងចុចធ្វើការចុចដកទៅតែដោយសារតែពេលវេលាដកគឺមិនស្មើនឹងទេដោយសារខ្ញុំធ្វើវីដេអូនេះគឺធ្វើពេលល្ងាចទេបងប្អូនទាំងអស់គ្នាពេលម៉ោង6កន្លះអូខេហ្នឹងហើយគឺបងប្អូនទាំងអស់គ្នាអាចចុចដកហើយវាយជាមួយលេខកូដដែលយើងបានដាក់6ខ្ទង់ជាការស្រាច់តែម្ដងហ្នឹងហើយគឺវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់នៃការដកអីវ៉ាន់ហ្នឹងគឺយើងអាចបដូរនៅម៉ោង8យប់បានអូខេម៉ោង8យប់ក៏យើងអាចបដូរបានដែរតែឥឡូវខ្ញុំធ្វើនៅម៉ោង6អត់បញ្ហាទេបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលដែលខ្ញុំដកបានគឺខ្ញុំនឹងផុសទៅលើ YouTube របស់ខ្ញុំតែម្ដងអូខេហ្នឹងជាមួយវីដេអូនៃការដកលុយនៃការបដូរផាញ់យកលុយគឺខ្ញុំប្រាប់ច្រើនវីដេអូមែនទែនបងប្អូនទាំងអស់គ្នាខ្ញុំខ្លាចតែបងប្អូនទាំងអស់គ្នាធុញហ្នឹងតែខ្ញុំនេះក៏ជាការចែកលេខដើម្បីឲ្យបងប្អូនទាំងអស់គ្នាដឹងតែយើងនៅតែអាចដកបានជាមួយនឹង App Tnaot អត់អូខេហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ Subscribe Like អ្នកមួយទៅដើម្បីទទួលបាននៅវីដេអូដែលថ្មីទៀត